ជនជាតិចិនម្នាក់ដែលពាក់ព័ន្ធនឹងគ្រឿងញៀនចិត60គីឡូក្រាមនិងអាវុធខ្លីចំនួន7ដើមត្រូវបានចាប់ឃាត់ខ្លួននៅខេត្តព្រះសីហនុស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុនៅថ្ងៃទី12ខែឧសភាឆ្នាំ2024ថាការបង្ក្រាបអំពើអុក្រិតនេះបានធ្វើឡើងក្រោយមានពាក្យបណ្ដឹងពីបុរសជនជាតិខ្មែរម្នាក់ដែលបានជួលរថយន្តព្រុសទៅឲ្យជនជាតិចិនម្នាក់ដែលមិនបានបង់ប្រាក់ជាច្រើនថ្ងៃហើយថែមទាំងយករថយន្តទៅចតចោលថែមទៀតសមត្ថកិច្ចបានថ្លែងថារជននោះត្រូវបានគេប្រទះឃើញຕົកចោតចោលនៅក្បែរកាស៊ីណូចិន33ស្ថិតនៅភូមិ3សង្កាត់4ក្រុងព្រះសីហនុក្រោយការត្រួតពិនិត្យសមត្ថកិច្ចបានរកឃើញវ៉ាលីមួយនៅក្នុងរជនដែលមានផ្ទុកអាវុធខ្លីចំនួន7ដើមគ្រាប់សម្រាប់បាញ់ជាច្រើនរយគ្រាប់និងគ្រាប់បែកដៃមួយគ្រាប់ថែមទៀតក្រោយការរកឃើញអាវុធខុសច្បាប់ទាំងនោះសមត្ថកិច្ចបានស្រាវជ្រាវបន្តស្វែងរកមនុស្សដែលជាប់ពាក់ព័ន្ធក្រោយការខាត់ខ្លួនជនសង្ស័យចិត្តចិនឈ្មោះប៉េងសុកវែងអាយុ33ឆ្នាំនៅចំណុចសន្តាគារជូហេតាំងស្ថិតនៅក្រុងទី15ភូមិ3សង្កាត់លេខ1នៅក្រុងព្រះសីហនុរួចមកសមត្ថកិច្ចបានរកឃើញសារធាតុញៀន58គីឡូដែលរួមមានមេតាមហ្វីតាមីន A មេតាមហ្វីតាមីន WY សារធាតុញៀនកេតាមីន K និងឧបករណ៍ផលិតកាយច្នៃព្រមទាំងកាំភ្លើងខ្លីមួយដើមទៀតម៉ាកបេរ៉ាតាផលិតនៅប្រទេសប្រេស៊ីលមានគ្រាប់ចំនួន50គ្រាប់សមត្ថកិច្ចជំនាញបានបញ្ជូនខ្លួនជនសង្ស័យទៅព្រះរាជអាជ្ញាអមសាលាដំបងខេត្តព្រះសីហនុដើម្បីចាត់ការតាមនីតិវិធីបន្ត។